សួស្តីនិងសូមស្វាគមន៍មកកាន់ Channel របស់គ្រូភាសាជាថ្មីថ្ងៃនេះយើងនឹងបន្តការកែលំហាត់ដែលជាលំហាត់ប្រភេទប្រឡងសិប្បកម្មនិងប្រឡងក្របខ័ណ្ឌផ្សេងៗដែលមានការប្រកួតប្រជែងគ្នាអូខេអញ្ចឹងនៅក្នុងលំហាត់ទី2នេះយើងពិនិត្យមើលទាំងអស់គ្នាគឺគេឲ្យផលបូក speed បាទផលបូក speed SN បាទផលបូក speed ដែលមាន N តួហើយ S គឺស្មើជាមួយនឹង limit n ខិតទៅរកបូកណននៃ SN បាទអញ្ចឹងនៅក្នុងប្រភេទលំហាត់នេះគឺសំណួរបានសួររក S អញ្ចឹងតម្លៃ S គឺជាតម្លៃរបស់ limit speed បាទនេះគេហៅថា limit speed ណាដោយសារ S យើងគឺផលបូក speed អូខេអញ្ចឹងចម្លើយគឺមានចំនួន5សម្រាប់ជ្រើសរើសគឺចម្លើយកគឺ S ស្មើ1បាទ S នឹងស្មើ1ចម្លើយខ S ស្មើ2ចម្លើយក S ស្មើ0ចម្លើយខ S ស្មើណន់ហើយនឹងចម្លើយងគឺមានចម្លើយផ្សេងពីចម្លើយ4នេះបាទអញ្ចឹងនៅក្នុងការគណនា limit speed បាទក្នុងការគណនា limit speed យើងដែលឃើញក្នុងលំហាត់ទី1ហើយអញ្ចឹងយើងត្រូវតែរួមវាពីព្រោះបើយើងមើលលើវាជាផលបូកបាទជាផលបូកអញ្ចឹងយើង limit ទៅអត់កើតទេបាទអញ្ចឹងយើងមើលដំណោះស្រាយបាទនេះគឺជាប្រធានលំហាត់បានថា SN ផលបូក n តួគឺ1 factorial គុណនឹង1 2 factorial 3 factorial 3 n factorial n យ៉ាងមកចែកជាមួយនឹង n បូក1 factorial បាទអញ្ចឹងយើងត្រូវបំលែង SN នេះឲ្យទៅជា sigma បាទដោយលំហាត់មុនដែរអញ្ចឹងផលបូកភាគយកគឺជាផលបូកអញ្ចឹងបើភាគយកផលបូកខ្ញុំសរសេរភាគយកទៅជា sigma បាទអញ្ចឹងការសរសេរទៅជា sigma គឺយើងមើលតួទី n របស់វានេះខ្ញុំនិយាយតែភាគយកទេណាតួទី n របស់វាគឺ n factorial គុណជាមួយ n អញ្ចឹងយើងបដូរ n ទៅជាការទៅអញ្ចឹងវាคล้ายទៅជាការ factorial គុណនឹងការនៅពេលដែលការចាប់ផ្ដើមពី1រហូតដល់ n ហើយភាគបែកគឺនៅដដែលណាភាគបែកនៅដដែលបានថាភាគយកគឺវាជាផលបូកអញ្ចឹងភាគយកអាចដូរទៅ sigma អញ្ចឹងវាទៅជា sigma ចែកជាមួយនឹង n បូក1 factorial ហើយយើងរុញ sigma មកក្រោយមកអញ្ចឹងនៅខាងមុខវាគឺ1លើ n បូក1 factorial បាទអញ្ចឹងយើងត្រូវបំបែកsigma ហ្នឹងយើងយក sigma k factorial k នេះយកទៅបំបែកអ្នកនរគ្នាបានដឹងថា factorial បាទ factorial យើងធ្លាប់ជួបហើយអញ្ចឹងការ factorial គុណនឹងការ factorial ខ្ញុំសរសេរឡើងវិញដដែលហើយការខាងក្រោយនេះខ្ញុំអាចនិយាយថាការបូក1ដល់1ព្រោះការបូក1ដល់ការបូក1ដល់1ក៏នៅតែការដែរស្មើដើមអញ្ចឹងយើងបានរំលែកអាការនេះឲ្យទៅជា2តួ2បាក់ទៅហើយបាទហើយយើងគុណការ factorial នេះបញ្ចូលនៅក្នុងគ្នាទាំងមកអញ្ចឹងយើងបានការបូក1គុណនឹងការ factorial ហើយការបូក1នេះគុណ1យើងបានការ factorial បាទនៅកន្លែងនេះអ្នកនរគ្នាត្រូវពិនិត្យមើលហេតុអីបានជាគេសរសេរការបូក1គុណជាមួយនឹងការ factorial ស្មើនឹងការបូក1 factorial បាទអញ្ចឹងយើងធ្លាប់រៀន factorial ប្រហែលជាយើងដឹងហើយធ្លាប់រៀន factorial ការបូក1 factorial មានន័យថាដំបូងគឺផលគុណយើងណាដំបូងគឺការបូក1បន្ទាប់មកវាចុះមួយលេខព្រោះផលគុណតាមលំដាប់ចុះអញ្ចឹងការបូក1បន្ទាប់ពីការបូក1ហើយច្បាស់ជាការហើយយើងមិនគុណតទៀតទេបាទអញ្ចឹងការបូក1គុណជាមួយការ factorial ឃើញទេអញ្ចឹងស្មើដើមណាអូខេអញ្ចឹងការបូក1គុណនឹងការ factorial ស្មើនឹងការបូក1 factorial ហើយចំណែកឯការ factorial ខាងក្រោយគឺសរសេរឡើងវិញទេបាទអញ្ចឹងយើងបានទៅជាផលដកផលគុណរបស់យើងការ factorial គុណជាមួយការយើងបានសរសេរទៅជាផលដកការបូក1 factorial ដកការ factorial បាទអញ្ចឹងយើងចាប់ផ្ដើមថាបំពាក់ sigma ក៏បានដែរ sigma k factorial គុណនឹងការ sigma k factorial k គឺយើងទៅជា sigma k បូក1 factorial ដកការ factorial បាទអញ្ចឹងវាជាផលដកអញ្ចឹងផលដកនេះគឺវាស្មើជាមួយ n បូក1 factorial ដក1យើងចាប់ផ្ដើមរកមូលហេតុតើហេតុអ្វីបានជាចម្លើយរបស់ផលបូក sigma នេះស្មើនឹង n បូក1 factorial ដក1អញ្ចឹងខ្ញុំអាចបកស្រាយនៅកន្លែងនេះបានអញ្ចឹងយើងមើលបន្តទៀតនេះ
គឺយើងបកស្រាយរបស់យើងគឺយើងឲ្យតម្លៃការនៅក្នុង sigma តែម្ដងអញ្ចឹងការយើងចាប់តាមពី1រហូតទៅដល់ n អញ្ចឹងបើការស្មើ1យើងយកទៅជំនួសចូលញ៉ាំខ្ញុំថយក្រោយតិចបាទយើងជំនួសកន្លែងនេះណាអញ្ចឹងបើសិនជាការស្មើ1អានេះយើងបាន1បូក1 factorial ហើយដក1 factorial បាទអញ្ចឹងយើងឃើញរូបភាពហ្នឹងណា1បូក1 factorial ដក1 factorial 1បូក1វាស្មើនឹង2 factorial ហើយនេះដក1 factorial នោះដែរការស្មើ2អញ្ចឹងកន្លែងការយើងដូរលេខ2អញ្ចឹងការបូក1ទៅជា2បូក1 factorial ហើយដកការ factorial ទៅដក2 factorial អញ្ចឹងយើងបានប៉ុណ្ណឹងមកបាទហូរហែទៅមិនបញ្ហាទេរហូតទៅដល់ការស្មើ n អញ្ចឹងបើការស្មើ n កន្លែងការយើងដូរដល់ n អញ្ចឹងទៅជា n បូក1 factorial ដក n factorial បាទនោះដែរទេហើយយើងធ្វើការបូកអង្គទី1បូកអង្គទី1វាចេញ sigma បាទចេញ sigma k factorial គុណ k អាហ្នឹងយើងមើលខាងក្រោយមិញឃើញហើយបាទណាអា sigma k factorial k នេះវាបានមកពីផលបូកអានេះផលបូកហ្នឹងផលបូក n តួហ្នឹងអូខេអញ្ចឹងអង្គទី1យើងបូកពីលើចុះក្រោមទៅយើងបាន sigma k factorial k ហើយអង្គទី2នៅពេលដែលយើងបូកចូលគ្នាគឺយើងអាចស៊ីសងការស៊ីសងរបស់យើងបើយើងកលេចមើលទៅ2 factorial ដក2 factorial អស់ហើយអូខេអញ្ចឹងការស៊ីសងគឺយើងបញ្ឆាកបែបនេះបញ្ឆាកបែបហ្នឹងណាបញ្ឆាកដេញពីឆ្វេងមកស្ដាំអញ្ចឹងយើងអស់3 factorial អស់4 factorial ក៏វាអស់អញ្ចឹងដោយសារដេញពីឆ្វេងទៅស្ដាំវាអស់ខាងក្រោយវាអស់តួក្រោយគឺតួអស់តួ n factorial វានៅសល់ n បូក1 factorial អញ្ចឹងសរុបណានៅពេលដែលយើងឆូតបញ្ឆាកពីឆ្វេងពីស្ដាំទៅអញ្ចឹងយើងសល់តែ2តួទត់គឺ n បូក1 factorial ហើយនឹងដក1 factorial អញ្ចឹង n បូក1 factorial ឃើញទេហើយ1 factorial គឺស្មើ1អញ្ចឹងកន្លែងមូលហេតុហ្នឹងហើយបានជាខ្ញុំសរសេរនេះមិញហ្នឹងអ្នកយើងមើលខាងក្រោយមកវិលមកក្រោយវិញឃើញទេបាទមូលហេតុហ្នឹងហើយបានយើងសរសេរអា sigma នេះបានចម្លើយបែបនេះបាទអញ្ចឹងចម្លើយវាគឺខ្ញុំបានស្រាយមិញហើយយើងចូលទៅដល់SN យើងវិញព្រោះយើងកំពុងតែបង្រួម SN ដើម្បីយក SN នេះទៅប្រើទៅដាក់នៅក្នុង limit ដើម្បីរក S បាទអញ្ចឹង SN យើងកន្លែង sigma ដូចខ្ញុំថាខាងដើមគឺ sigma k factorial k គឺយើងដូរដាក់ចម្លើយនឹងមកហើយពាក្យបែងយើងនៅដែរទេបាទនៅដែរទេណាបាទហើយយើងញែកពាក្យបែងយើងញែកពាក្យបែងទៅដើម្បីយើងសួរ limit អញ្ចឹងអានេះ n បូក1 factorial ដក1អញ្ចឹងមាន2តួអញ្ចឹងយើងក៏ថេកពាក្យបែងផ្លឹប n បូក1 factorial ឬ n បូក1 factorial គឺស្មើ1ហើយពាក្យបែង1លឿនហ្នឹងមកបាទប៉ុណ្ណឹងយើង limit បានបាត់ហើយ limit ចេញចម្លើយមកបាត់តែប៉ុណ្ណេះណាអូខេខ្ញុំកន្លែងនេះគឺអ្នកនរគ្នាទៅសេ SN ផងខ្ញុំភ្លេចដាក់ SN នៅខាងក្រោយ limit នេះអញ្ចឹងកន្លែងនេះគឺ SN ហើយ SN យើងគឺយើងបានចម្លើយមកអញ្ចឹងយកកន្លែង SN ហ្នឹងយើងដូរដាក់នឹងមកបានដូរដាក់មកហើយយើងជួអណន្តចូលចំនួនថេចែកជាមួយអណន្តគឺ0ណាអញ្ចឹងចម្លើយគឺស្មើ1បាទអញ្ចឹងចម្លើយស្មើ1អញ្ចឹងចម្លើយជ្រើសរើសទាំង4ទាំង5នោះគឺយើងដឹងចម្លើយមួយណាហើយបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបញ្ចប់ត្រឹមតែលំហាត់ទី2នឹងទេហើយនៅក្នុងលំហាត់បន្ទាប់គឺយើងជួបគ្នានៅវីដេអូក្រោយបាទអញ្ចឹងជូនពរជោគជ័យដល់អ្នកគ្នាអូខេ